ប្រៃមិនជាទីមេត្រីអាចារ្យធំរំលឹកខួប2ឆ្នាំចំបិខ្មៅជាប់កុកប្រោះប្រមាទជាតិខ្មែរធៀបនឹងក្រុមសំដែងទុំទេវ2021តើមានវាសនាដូចនេះឬយ៉ាងណាបន្ទော်ពីចេញមុខប្រតិកម្មដាច់អហង្ការមិនព្រមទទួលយកនៅពាកសុំទោសពីសํานាក់តេងស៊ីណាន AG និងតេងដាណាអាម៉ៃ ហើយនោះស្រាប់តែមុននេះនៅលើទំព័រ Facebook របស់អាចារ្យធំนครរៀងក៏បានបង្ហោះរំលឹករឿងរ៉ាវការកំឡុងពីឆ្នាំមុនដែររបស់បុគ្គលយិនហេងឬហៅថាចំបៃខ្មៅដែលបានជាប់ទោសពីបាត់ញុះញង់ឲ្យមានការរឹសអើងថែមភ្ជាប់នឹងការរៀបរပ်ដោយមានការប្រៀបធៀបទោសកំហុសជាមួយក្រុមសំដែងរឿងទុំទេវ2021ដែលធ្វើឲ្យប៉ះពាល់ដល់សាសនា អាចសល់ខ្មែរនិងវត្តពធខ្មែរទាំងមូលផងដែរសំណែបង្ហាញការទៀមទេរកភៀមត្រឹមត្រូវអូដងអដំជុងសាសនានៅប្រទេសជិនក្រោយត្រូវបុគ្គលមួយក្រុមយកទៅសំដែងត្រឡៃបែបគ្មានសលុធធ្វើឲ្យប៉ះបាល់ធ្ងន់ធ្ងរដែលមហាជនគ្រប់រំធ្វើការថ្កល់តោសិនថឹកសិនធប់នោះត្រូវបានអាចារ្យធំរៀបរាប់ដូចនេះថាថ្ងៃនេះកាលពី2ឆ្នាំមុន 5កុម្ភៈ2019បូកគលចំបៃខ្មៅត្រូវបានសមាទិកម្មខត់ខ្លួនក្នុងករណីប្រមាថជាតិខ្មែរដល់ឧត្តមតើថ្ងៃទី5កុម្ភៈ2021ក្រុមផលិតរឿងទុំទៀវ2021បំផ្លាញបំពុលសង្គមដែលមានចេតនាប្រមាថយ៉ាងធ្ងន់ធ្ងរដល់ព្រះពុទ្ធសាសនាបាវជនាជាតិស្នាដៃអសអសិលជាតិវប្បធមប្របីនៃជាតិទាំងនេះ អាចមានវាសនាដូចបុគ្គលចំបៃខ្មៅឬទេចាំតាមដានខ្លលមើលនិងជំរុញការអនុវត្តច្បាប់ឲ្យបានតឹងរឹងនិងស្មើភាពគ្នាក្នុងស្ថានទំងន់តោះប្រហាក់ប្រហែលគ្នានេះបុគ្គលទាំង lain ាដែលប្រមាថជន់ឆ្លីជាតិខ្មែរដ៏ឧត្តមមួយនេះរំលែងវិនាចាបន្ទាប់ពីមានរឿងរាវផ្ទុក៏ក្រើកពេញបណ្ដាញសង្គមស្រាប់តែថ្ងៃនេះ អាចារ្យធំนครเรจបានរំលឹករឿងថ្ងៃទី5កុម្ភៈ2019ឡើងវិញដែលថ្ងៃនេះកាលពី2ឆ្នាំមុនយិនហេងហៅចំបៃខ្មៅត្រូវបានសមាជិកនគរបាលខត់ខ្លួនតកតងជាមួយនឹងករណីចេប្រមាថជីវិតសាសខ្មែរ ហើយអាចារ្យធំក៏យកមុខព្រៀបធៀបជាមួយនឹង5កុម្ភៈ2021រឿងអាចីនឹងអំមីថតរឿងតុំទេវ2021ថាតើមានវាសនាដូចគ្នាដែរឬទេដូច្នេះយើងមានតែរងចាំមើលទាំងអស់គ្នាថាតើទៅនឹងមានរឿងអ្វីកើតឡើងបន្តទៀតចា៎ហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា